ตรมนังกุนยักบ้านប្រនៃបាត់ពងីលោកាយលោកបញ្ចុកអាហារអំឡាចិនណាយកូនធំពេញវ័យក្នុងដៃអ្នកម្ដាយមិនគួរទៀតឆ្ងាយអើយអូនអាស្រាងស្រាងតាំងពីកំណា
ធំពេញប្រាតប៉ុណ្ាយប្រមាណម្ដាយមិនត្អូនតែលោកធំពេញប្រាតប៉ុណ្ាយប្រមាណម្ដាយមិនត្អូនតែពេលកូនជួបភ័យចិត្តម្ដាយសែនព្រួយបួងសួងឲ្យព្រះជួយពុំមានពេលហើយកូនសុខកាលណាចិត្តម្ដាយសុខដែរនេះពិតណាស់ចិត្តម៉ែក្បែរកូនក្រុមពេល